លោកមនកាយគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនទស្សនិកជនមហាជនជាទីមេត្រីយើងខ្ញុំសំណូមអរំពុកម៉ែបងប្អូនទាំងអស់គ្នាមកតាមដានជាមួយនឹងព័ត៌មានតារាថៃបាទនេះបានហៅថាស្នេហ៍ពិតបាទលោកដែលមានឈ្មោះថាប៊ីកសារុននិងប្រពន្ធមកទូបីជាមានខុសគ្នាបន្តិចមែនប៉ុន្តែក្តីស្រឡាញ់របស់អ្នកទាំងពីរពិតជាចាក់ទឹកមិនលិចនោះទេបាទស្រឡាញ់លោកល្អើនខ្លាំងមែនទែនអញ្ចឹងយើងគិតថាតារាប្រុសរូបនេះគឺមានភាពល្បីល្បាញខ្លាំងណាស់នៅក្នុងរឿងភាគរបស់ថៃបាទគឺជាតារាមួយរូបដែលពុកម៉ែបងប្អូនស្គាល់យ៉ាងច្បាស់បាទតែងតែដើរតួខូចបាទតែងតែដើរតួជាស្ដាច់អញ្ចឹងឥឡូវនេះគឺលោកបានរៀបការជាមួយនឹងភរិយារបស់លោកដែលយើងឃើញថាពិតជាមើលទៅគឺខុសគ្នាឆ្ងាយណាស់ដោយសារតែរូបលោកមានរាងសង្ហាស្អាតចំណែកឯភរិយារបស់លោកគឺមានរាងឡើងធាត់តែម្ដងប៉ុន្តែអ្នកទាំងពីរនៅតែស្រឡាញ់និងចូលរួមការជាមួយគ្នាដូច្នេះយើងខ្ញុំនឹងធ្វើការជម្រាបជូនតាក់ទងជាមួយនឹងរឿងរ៉ាវរបស់តារាប្រុសថៃរូបនេះដូចតទៅអាចនិយាយបានថាតារាសម្ដែងជើងចាស់លោកប៊ីកសារ៉ុតគឺជាតារាប្រុសមួយរូបដែលមានឈ្មោះបោះសម្លេងជាង20ឆ្នាំមកហើយនៅក្នុងចង្កោមសិល្បៈប្រទេសថៃហើយបច្ចុប្បន្នរូបលោកក៏នៅតែមានប្រជាប្រិយភាពយ៉ាងខ្លាំងផងដែរពិសេសគឺបើតាមការចាំបានតារាប្រុសរូបនេះក៏មានគេស្គាល់លោកច្រើនដែរបាទតាមរយៈតួអង្គស្ដេចនៅក្នុងរឿងបុប្ផេសន្ធិវាបាទផ្ទាល់តែម្ដងបុប្ផេសន្ធិវានេះគឺពុកម៉ែបងប្អូនទាំងអស់គ្នាប្រកាសជាបានមើលតួស្ដាច់ហើយបាទគឺជាបរិយម្នាក់នេះហើយដោយឡែកបើងាកមកមើលពីជីវិតឯកជនរបស់តារាប្រុសវ័យ48ឆ្នាំរូបនេះវិញចាប់តាំងពីបានរៀបការបាទកាលពីឆ្នាំ2019កន្លងទៅនេះបាទយើងសង្កេតឃើញថាចំណងអាពាហ៍ពិពាហ៍របស់លោកនិងប្រពន្ធនៅតែអាចរស់នៅចុះសម្រុងនឹងគ្នាបាទដដែលផងដែរបើទោះបីជាលោកបានជ្រើសរើសនារីដែលមានរូបរាងធាត់គីឡូច្រើននិងធ្លាប់ទទួលបានការរិះគន់នៅពាក្យសម្ដីមិនល្អពីមហាជនគ្រប់មជ្ឈដ្ឋានច្រើនយ៉ាងណាក៏ដោយប៉ុន្តែប្តីប្រពន្ធមួយគូនេះនៅតែអាចរក្សាសម្ពន្ធភាពស្នេហារបស់ពួកគេគ្មានថ្ងៃរង្គោះរង្គើនោះឡើយលើពីនេះទៅទៀតនោះលោកប៊ីកក៏បានទៅនឹងបានដើរលេងកំសាន្តតាមបណ្ដាខេត្តមួយចំនួនជាមួយនឹងភរិយារបស់លោកដោយនៅក្នុងនោះតារាប្រុសរូបនេះបានបង្ហោះរូបថតបាទជាច្រើនសន្លឹកគៀកកោយគ្នាមិនធម្មតានោះទេដោយភ្ជាប់ជាមួយនឹងពាក្យពេចន៍ដោយ sweet ផងដែរថាបើទោះបីជាខ្ញុំស្រឡាញ់អ្នកមិនសូវចេះ sweet តែអ្នកមិនត្រូវចែកក្តីស្រឡាញ់នេះឲ្យអ្នកណាទេបាទយ៉ាងណាមិញតាមរយៈរូបភាពនិងពាក្យមួយឃ្លានេះបង្ហាញថាប៊ីកសារ៉ុតគឺជាបាទគឺពិតជាស្រឡាញ់ប្រពន្ធយ៉ាងខ្លាំងបើទោះបីជាប្រពន្ធរបស់លោកគឺមិនមែនរឿងស្គមដូចជាអ្នកដតីក៏ដោយហើយក្នុងនោះពេលដែលអ្នកគ្រប់គ្រងឃើញហើយពិតជាមានការពេញចិត្តជាមួយនឹងមួយគូនេះខ្លាំងណាស់ដោយសារតែការស្រឡាញ់គ្នាមិនរើសខ្ពស់ទាបខ្មៅសថតឬក៏ស្គមនោះទេសំខាន់គឺក្តីស្រឡាញ់ដែលមានចំពោះគ្នាទៅវិញទៅមកបាទនេះគឺយើងឃើញជាគំរូមួយសម្រាប់មហាជនបាទសូម្បីតែតារាគេមានរូបរាងស្អាតយ៉ាងណាក៏គេនៅតែស្រឡាញ់មនុស្សស្រីស្រឡាញ់ទៅលើអតចរិតបាទក៏ដូចជាមិញាតរបស់គេបើមិនស្រឡាញ់រូបរាងខាងក្រៅរបស់គេនោះទេដូច្នេះព័ត៌មានមួយនេះយើងខ្ញុំក៏សូមបញ្ចប់អរគុណច្រើនសម្រាប់ការតាមដានហើយចុងក្រោយសូមកុំភ្លេចជួយចុចពាក្យ Subscribe ដូចជាដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗមុនគេពីឆ្នាំយើងខ្ញុំជាបន្តសូមអរគុណសូមជម្រាបលា